OK សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកទៅអ្នកទាំងអស់គ្នាពីវីដេអូអំពីរបៀបដែលយើងចាប់ FVG ហើយនិង FVG វាមានតួនាទីអីនៅក្នុងវិស័យ trading របស់យើងអញ្ចឹងជាដំបូងអឺ trade របស់យើងគេទាំងអស់គ្នានេះគឺ3 candle 3 candle candle ទី1 candle ទី2 candle ទី3ហើយនៅក្នុងចន្លោះចន្លោះ candle នេះគឺស្មោលនេះចុងស្មោល candle ទី1វាវាបានបិទនៅប៉ុណ្ណេះបន្ទាប់មកទៀត candle ទី2 candle ទី2របស់យើងវាអឺឡើងទៅខ្ពស់កម្លាំងរបស់វាកម្លាំងអ្នកបាយខ្លាំងអញ្ចឹងទៅទាំងអស់គ្នាអឺហើយ candle ទី3របស់យើងនេះគឺវាបានបិទបិទនៅប៉ុណ្ណេះស្មោលរបស់វាមើលចុងស្មោលទាំងអស់គ្នានេះចុងស្មោលចុងស្មោលនេះហើយឡើងចុងស្មោលលើនេះអញ្ចឹងអឺអានេះក្នុងនេះគេចាត់ទុកវាជា FVG ហើយនេះចាប់តម្លៃរបស់វាមកឥឡូវខ្ញុំចាប់តម្លៃនេះឲ្យអ្នកទាំងអស់គ្នាមើលជាក់ស្ដែងចាំតិចទាំងអស់គ្នានេះ FVG ឥឡូវយើងមើលកន្លែងនេះនេះឥឡូវកន្លែងនេះនេះ candle ទី1 candle ទី2ហើយនិង candle ទី3នេះបែបនេះឥឡូវទាំងអស់គ្នាចាំមើលពីរបៀបចាប់អឺចាំតិចទាំងអស់គ្នា OK នេះយើងប្រើជាមួយនឹង rectangle របស់យើងមកនេះបន្តមកទៀតយើងចាប់មកចុងស្មោលរបស់យើងនេះនេះនេះចុងស្មោលនេះយើងចាប់ពីលើនេះមកពីក្រោមក៏បានដែរយើងចាប់ជាមួយនឹងចុងស្មោលមកយើងទាញមកជាមួយនឹងចុងស្មោលមួយទៀតមកនេះចុងស្មោលទាំងអស់គ្នា FVG នេះនេះចុងស្មោលខាងក្រោមហើយនឹងចុងស្មោលនេះហើយចន្លោះនេះដែលវាទុក space នេះនេះចន្លោះ candle នេះដែលវាទុក space នេះអានេះគេហៅថា FVG ហើយ FVG ហ្នឹងអឺវាមានតួនាទីអី FVG ហ្នឹងគឺវាមានតួនាទីសម្រាប់នៅពេលដែល candle ហ្នឹង price របស់យើងហ្នឹងវាឡើងខ្លាំងចេះឡើងខ្លាំងអញ្ចឹងអឺវានឹងមកយក FVG ហ្នឹងនៅពេលណាមួយហីមិនឡើងទៅហើយ candle បន្ទាប់ត្រូវតែចុះមកយកទេវាអត់ទៀងទេទាំងអស់គ្នាពេលខ្លះនេះដូចកន្លែងនេះអញ្ចឹងគឺបានវាចុះមក fill វាឡើងទៅខ្លាំងអញ្ចឹងហើយហើយខ្ញុំគូមួយសិនវាឡើងទៅខ្លាំងអញ្ចឹងវាអត់ទាន់ចុះមក fill ទេវាអត់ទាន់ចុះមកយកវិញទេអញ្ចឹងវាឡើងទៅរហូតបន្តមកទៀតបានប្រហែលថ្ងៃក្រោយវាទៅវាចុះមក fill ពេលខ្លះអឺកម្លាំង buyer អត់ទៅខ្លាអ្នកទិញអត់ទៅខ្លាំងអញ្ចឹងទៅវាអាចចុះមកយកសិនបានវាបន្តទិសរបស់វាទៀតជួនកាលវាអញ្ចឹង3 candle ហ្នឹងហើយវាឡើងបន្តិចហើយវាចុះមកយកប៉ុណ្នេះហើយវាទៅទៀតអញ្ចឹងទៅអាហ្នឹងបើសិនជា buyer ខ្សោយវាកម្លាំងវាមួយជុំណាវាអត់ខ្លាំងដូចអាប្រហែលថ្ងៃមុនទេទាំងអស់គ្នាអញ្ចឹងវាអាចចុះមកយក FVG នេះអានេះបន្តទិសដៅហើយកន្លែងនេះក៏គេចាត់ទុកវាជា FVG នេះនេះទាំងអស់គ្នានេះឃើញអត់ក៏ជា FVG មួយដែរនេះវានៅចន្លោះនេះ3 candle យើងរាប់3 candle មកវាជា FVG ដូចគ្នាហើយវីដេអូនេះមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាអាចមើលយល់ហើយខ្ញុំមាន indicator មួយទៀតសម្រាប់អឺបើសិនជាយើងខ្ជិលចាប់ខ្ជិលចាប់ FVG ហ្នឹងណាអញ្ចឹងគ្រាន់តែដាក់ indicator ហ្នឹងទៅយើងវាវានឹង show FVG ឲ្យយើងហើយឥឡូវនេះអឺ FVG detection ដែលរបស់ខ្ញុំធ្វើផ្ទាល់នេះទាំងអស់គ្នាវាចាប់ FVG ឲ្យយើងហ្មងកន្លែងណាដែលមានចន្លោះគឺ FVG វា auto detect ឲ្យហើយវាមានតូចធំទៅតាមជាក់ស្ដែងកម្លាំង candle អញ្ចឹងទៅដូចកន្លែងនេះអីនេះថ្មីថ្មីឥឡូវហ្នឹងអ្នកគ្នាអាចមើលបានហើយខ្ញុំមានជាមួយនឹង indicator មួយទៀតដែលពាក់ព័ន្ធជាមួយនឹង SMC concept យើងនេះគ្នាអឺខ្ញុំ free សម្រាប់អ្នកដែលចុះឈ្មោះនៅក្រោម referral របស់ខ្ញុំអាច chat មកខ្ញុំបានខ្ញុំនឹង free សម្រាប់អ្នកដែលចុះឈ្មោះក្រោម referral ខ្ញុំតែប៉ុណ្ណោះបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ចុះឈ្មោះឬក៏ចុះឈ្មោះហើយអត់ទាន់បានដាក់ referral អាច chat មកខ្ញុំបានដូចគ្នាគ្រាន់តែបដូរ referral code មក ខ្ញុំនឹង free indicator នឹងឲ្យអ្នកទាំងអស់គ្នាដូចគ្នានេះពេលដែលយើងដាក់ឥឡូវរងចាំបន្តិចនេះអានេះប្រើ concept SMC ទាំងអស់ smart money concept ពេលដែលវាប៉ះហើយខ្ញុំគិតថាវាប៉ះនេះវាអាចឡើងទៅបន្តទៅយកលើនេះទៀតឬក៏ជួនកាលវា fill មកយកមកដល់ក្រោមជាមួយនឹង OB កន្លែងនេះអញ្ចឹងទៅវាយើងមើលទៅតាម time frame ជាក់ស្ដែងណាហើយបើសិនជាអ្នកទាំងអស់គ្នាចង់បានវីដេអូផ្សេងទៀតអាចអឺ comment នៅខាងក្រោមបានខ្ញុំនឹងព្យាយាមធ្វើឲ្យអ្នកទាំងអស់គ្នាបានច្រើនហើយវីដេអូនេះមានប៉ុណ្ណឹងអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់អាចធ្វើបានទាំងអស់គ្នា។